ព្រមមកទីក្រុងនឹងទីព្រៃបានសង្កេតថាជាបន្តទៅទីកាត់ចោលទៅសាមាលមានសោមីសិននឹងស៊ីពេនចាំសិនដើរចូលចន្លោតិចតិចព្រមមកទៅបាទតើបងមានគូបងស៊ីពេនទៅសាមីសិនប្រព័ន្ធតែសោមីសិនទឹកផុតលឿនណាបាទបងស្នាមជួយតារជួយមកវិញរបស់ស៊ីពេនចិត្តរបស់លេងរបស់សាមីសិនសងទៅវិញលោកតប្រគួតបន្តអាចូលអាចូលនេះបន្តចាប់ជើងក្រៅមកកត់តាមអ្វីនេះរបស់បាទស៊ីបែនទៅដូចហ្នឹងឡែកចង្គង់ហោះមួយរបស់ស៊ីបែនបាទកំពុងតាមមិនត្រូវទៅតាមប្រមាណទេវិញញ៉ាបន្តពីពីសិនកាត់តឡាញមួយរបស់ស៊ីបែនគួរពីសិនអាមេអាមេញ៉ាអាអាចូលទៅទុកបាទស៊ីបែនញ៉ាកណ្ដាលប្រាប់ថាវាយកាត់ទៅយើងអាចមានមួយគូឡាវេជួយនេះឆ្នាំស្រាប់តាមអោព្រៀងអោព្រៀងអញ្ញាកណាលលោកយានវិបុលរៃប្រមៃតាចូលពីពីសាកាត់ទីត្រៅមួយរំដឹកអាមេតាត់ជិះត្រៅមួយអាអាមេជួយស្រាប់ជួយអត់តាត់ជិះត្រៅកាត់ទៅទៅតាត់ជិះត្រៅហើយបាទបងប្អូនមកតាមប្រគល់បន្តហើយចូលពីពិសិដ្ឋពិសិដ្ឋញ៉ាបន្តែញ៉ាញ៉ាប្រគល់មើលបន្លោចូលបាទទីប្រមុខជួយចំណាំតឡប់មកវិញបាទពីបាទស៊ីបែនស៊ីបែននឹងតាមចាំងខ្វាយរបស់ពីព្រះរាជាណាចក្រថៃហើយចូលពីពិសិដ្ឋញ៉ាបន្តែកាត់ទីក្រៅមួយបាទចូលមកវិញរបស់ស៊ីបែនថ្ងៃបាទពីសុទ្ធទូបានអស់បាទដាក់ទៅលើលោកអង្គតាមចំនួន40រៀលបាទបងដែរបាទកំពុងតែពីរវាងបាទពិសិដ្ឋនឹងស៊ីបែនចលាចូលកំពុងតែបន្លំចូលបងបងអាហាកាត់ទៀតអាចទៅពីបាទសាច់ស៊ីបែននេះគេថាសល្អណាស់បងបងតែបងតែបាទពិសិដ្ឋអាចបាទលើបានឡើយទីបាទត្រង់ថ្ងៃនេះបាទអាមេញ៉ាបន្តិចខ្លាំងទៅបន្តិចទៅវិញបងទៅមើលបងឡោះចូលហើយបាទអូយបងសតទៅលើឡោះបងសតទៅទៅបាទពេញអរផ្ទះទៅយើងហើយវិសិតនៅតែរសាយមកហើយចូលចាំបានពេញស្ដាំទៅទៅលើតាទីទៅបាទនេះនេះចុះទៅទី and as a tetra round 3មកចាស់អង្គតាមកម្មវិធីប្រដាក់លោក2ទិសជាបរិមាណឆេមៀនសម្រាប់ទឹក3រវាងសាមីសិនទៅស៊ីវិញអោពិសិដ្ឋញ៉ាក់ជាក្រៅកាត់សក់ទៅវិញរបស់ស៊ីវិញអោពិសិដ្ឋញ៉ាក់ស៊ីវិញក៏ញ៉ាក់ដែរបាទញ៉ាក់កាត់ញ៉ាក់អោតជួយបងស្នាក់ជួយដំណាំដៃពីស៊ីវិញសងទៅវិញវាថាបែកកាត់ត្រែងបែកទឹកចាយទៅមកព្រះទុំឡើងពីគុំបក្រក់ក្នុងផលរបស់ហើយទៅមួយទីអាចអោព្រះញ៉ាក់កាលោកឌីមីបលបៃអាចបាត់ទី3ហើយរវាងសំពិសិដ្ឋបាទស៊ីវិញអូយបាទកាត់ប្រមាណ2ជើងបបលគូហើយតែដល់ទៅលោតវិញកាត់ស្លាប់បាទចូលពីពិសិដ្ឋចូល
dẫn bóng đôi bóng ăn cắt tiếng ra một tiếng và đặt tiếng ra xin phép bị dẫn lại chỗ cắt tiếng ra một tiếng xin phép cơ bộ đôi bóng ăn bị dẫn bóng lại chỗ chạy một ngày cho bóng ăn ra một ngày đặt cho em vui chung như vậy. Chắc bóng
ចូលពីសឹកកំពុងមើលបន្លាចូលបាទហើយតោះជួយជួយក្រោមបាទបញ្ញាបញ្ញាយទៅទីបាទហើយចូលខ្វាយស្ដាប់ខ្វាយទៅគុំមួយឡើងទៅគុំចាប់ឲ្យព្រៀតបាទបំរុងដូចតែណានេះដែរបាទលោកថាតតបាទពីសាប់អាចូលកាត់ចូលឲ្យមួយបាទពីសាប់សាជូបាទសាជូនេះគឺជាទីតាំងដែលត្រូវតែមានការគ្រប់គ្រងយេទឹកក្រត់ខ្វាយដារ៉ាបាទឥឡូវនេះបានសូមទស្សនាទៅមាន5នាទីបាច់ប្រតតាមវិសិទ្ធអាចបាទធ្វើឲ្យកីឡាករកំពុងវាមានស្នាមរលួសទៅលើបាទភាគច្រើនក៏ផ្នែកណាមួយនេះបាទឥឡូវនេះទឹកប្រាំហើយបាទអរព្រះអាចារ្យលោកទីបងណៃចូលពីសម្រាប់ការសាយទៅដល់ចូលបាទបបាក់ចូលបញ្ញាបាទជួយស្នាប់របស់ខ្សែទៅលើបាទស៊ីបេកបាទរោព្រះអញ្ញាកណ្ដាលលើបបាយបាទបាទចូលបាទបបាយបញ្ញាបាទអ្នកត្រង់ក៏អាចបានបន្ទុកដែរបាទបាទតបាយស្ដារមួយរបស់ស៊ីបេកត្រង់ខ្សែឡាយជូនចាក់ឲ្យព្រះបបលបាទអញ្ញាកណ្ដាលលើបបាយពីបានហើយបាទដែរសន្ទុះនឹងការវាយលើយើងកំណាញ់នេះថានៅបាទហាក់បានរំលងបាទបាយជុំចាប់ឲ្យវាបន្តិចអញ្ញាកណ្ដាលលោកបាយសាកាជូនសាកាជូនបាទតាមឯកអត្រាមិនបានត្រូវជួយចាក់បាទយើងកំពុងដាក់ជុំពីសាកាជូនពីសាកាបាទគុំនេះគឺគុំនេះឡើងមកគុំហើយគុំនេះបាទគុំនេះសិនបាទស៊ីបែនយកទៅមកដើម្បីយកទុកបាទទូទីកទុករបស់បាទសិនអ្នកតាមប្រតាមរបស់គុំតោះអត់មួយបាទចុះតាមទៅលើគុំទឹកហើយទុកទៅទឹកហើយគុំហើយគុំអញ្ញាកណ្ដាលរបស់គុំទឹកបាទអ្នកកណ្ដាលលោកទីបងបបៃប្រគល់បាទសារាជូលសារាជូលបងអាអូស្នាមមួយបបបាប៊ីស៊ីតេឡាយទៅវិញសិនបបបាអូមួយទៀតឡាយទៅវិញចាក់របស់មួយបាប៊ីស៊ីបេតសារាជូលបាអាចូលទៅខ្លាយទៅក្រៅហើយទៅទីក្រៅហើយអាហាបើតាមរកប្រើមកនេះចាប់មកលោកអាណាលោកបបៃបាទសារ៉ាជូលក៏មកតាមអាចធ្វើបានទេបាទអើជួយបាត់ដៃទៅលើត្រាស់ទៅបាយកាត់ត្រែងបាទបាយទឹកចាយបាទបំមាជាលោកនេះបាទអាណាប្រតាបាទជុំមកដល់ដល់វិញសិវិញទៅចាំទៅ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 
កញ្ញាកំងកុំញៀវសិកកញ្ញាកំងកុំញៀវសិកបើសិនមកទៅទៅ